日本語が上手ですね。何もありませんが、どうぞ。これつまらないものですが、可愛いですね。素敵な人ですね。សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះចេះសិតជាគ្រូភាសាជប៉ុននៅ ICJCC ថ្ងៃនេះយើងរៀនតាក់ទងទៅនឹងកេនសុនមានន័យថាកាត់ដាក់ខ្លួនជាធម្មតានៅប្រទេសជប៉ុននៅពេលដែលមាននរណាម្នាក់ទៅសារមកកាន់យើងសម្រាប់ជនជាតិជប៉ុនតែយល់ឃើញថាវាជាការល្អនៅក្នុងការដាក់ខ្លួនជាជាងទទួលយកនៅពាក្យសារទាំងអស់នោះឥឡូវយើងមកមើលទាំងអស់គ្នាទី1日本語が上手ですねដែលមានន័យថាភាសាជប៉ុនរបស់អ្នកពិតជាពូកែមែននៅពេលដែលមានជនជាតិជប៉ុនទៅសារមកកាន់យើងបែបនេះយើងគួរតែនិយាយពាក្យថាいいえまだまだですដែលមានន័យថាអត់ទេខ្ញុំមិនទាន់ពូកែនៅឡើយទេឬក៏យើងនិយាយពាក្យថាいいえそんなことないですអត់ទេមិនមែនបែបហ្នឹងទេតមកទៀតទី2何もありませんがどうぞដែលមានន័យថាខ្ញុំមិនមានអ្វីច្រើនទេប៉ុន្តែសូមអញ្ជើញពាក្យនេះយើងប្រើប្រាស់នៅពេលដែលយើងអញ្ជើញនរណាម្នាក់មកកាន់ផ្ទះរបស់យើងហើយយើងធ្វើអាហារឲ្យពួកគាត់ហូបទោះបីជាយើងធ្វើម្ហូបជាច្រើនមុខក៏ដោយក៏ជាធម្មតាយើងនិយាយពាក្យថាណានីម៉ូអារីម៉ាសេនហ្កាដូសូខ្ញុំមិនមានអ្វីច្រើនទេសូមអញ្ជើញទី3កូរ៉េつまらないものですがមានន័យថានេះគឺជារបស់ធម្មតាមិនមានអ្វីពិសេសទេយើងប្រើប្រាស់ពាក្យនេះនៅពេលដែលយើងឲ្យរបស់អ្វីមួយទៅកាន់ដៃគូរបស់យើងទោះបីជារបស់នោះជារបស់ដែលថ្លៃល្អប្រណិតក៏ដោយក៏យើងនិយាយពាក្យថាកូរ៉េつまらないものですがបន្តមកទៀតទី4かわいいですねមានន័យថាគួរឲ្យថ្លៃណាស់ណោះពាក្យនេះយើងប្រើប្រាស់នៅពេលដែលយើងសរសើរកូនក្មេងឬក៏កូនរបស់នរណាម្នាក់សម្រាប់ជនជាតិជប៉ុននៅពេលដែលមាននរណាម្នាក់និយាយពាក្យបែបនេះមកកាន់កូនរបស់ខ្លួនគាត់តែងតែឆ្លើយតបទៅវិញដោយនិយាយពាក្យថាでも言うことを聞かない子で困ってるんですよប៉ុន្តែគាត់គឺជាក្មេងដែលមិនស្ដាប់តាមបង្គាប់ធ្វើឲ្យខ្ញុំពិបាកខ្លាំងណាស់និងចុងក្រោយទី5សុតិគីណាហ៊ីតូដេសណេគាត់គឺជាមនុស្សល្អណាស់ណោះពាក្យបែបនេះគឺយើងប្រើនៅពេលដែលយើងសរសើរដៃគូរបស់នរណាម្នាក់ដូចជាប្តីឬប្រពន្ធសម្រាប់ជនជាតិជប៉ុននៅពេលដែលមាននរណាម្នាក់ប្រើពាក្យបែបនេះមកកាន់ខ្លួនគាត់តែងតែឆ្លើយតបទៅវិញបែបនេះថាでも外では調子がいいんですけど家に帰ったら全然役に立たなくってដែលមានន័យថាប៉ុន្តែរូបរាងខាងកើតរបស់គាត់ពិតជាល្អក៏ពិតមែនប៉ុន្តែនៅផ្ទះគាត់គឺជាមនុស្សដែលមិនបានការទៅតែសោះដែលពាក្យទាំងអស់នឹងហើយសម្រាប់ជនបរទេសដែលគាត់មិនមានវប្បធម៌ការដាក់ខ្លួននោះធ្វើឲ្យគាត់មានអារម្មណ៍ថាភ្ញាក់ផ្អើលទៅកាន់នៅពាក្យសម្ដីទាំងអស់នោះថ្ងៃនេះយើងរៀនតាក់ទងទៅនឹងកេនសុនសម្រាប់ជនជាតិជប៉ុនវាជាការល្អនៅក្នុងការដាក់ខ្លួនជាជាងទទួលយកនៅពាក្យសរសើរទាំងអស់នោះថ្ងៃនេះមានត្រឹមតែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយទៀត